បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel Tractor FordKH អូខេថ្ងៃនេះគឺមាន Tractor ប្រភេទ Ford បាទ 6.6T5 បងប្អូនបាទ Ford 6.6T5 ស្អាតមែនទែនបងប្អូនបាទទឹកថ្នាំវិញគឺមួយអែមបាទកង់វិញគឺនៅក្រាស់បាទកង់គឺនៅក្រាស់ 6.6T5 Tractor នេះគឺជាប្រភេទ Ford ប៉ុង2បងប្អូនបាទ T5 ប៉ុង2 6.6 បាទគឺនៅសំណុំស្អាតមែនទែនបងប្អូនបាទហ្នឹងហើយម្ចាស់គាត់ធ្វើថ្នាំតាថាសទេបាទហ្នឹងហើយថាសកង់មុខថាសកង់ក្រោយក៏គាត់ធ្វើដែរបាទហ្នឹងហើយធ្វើថាសកង់មុខដោយសារវារបបថ្នាំទៅគាត់ក៏ធ្វើថ្នាំបាទ Tractor នេះគឺម្ចាស់អត់ទៅបានប្រើទេបងប្អូនបាទអត់ទៅបានប្រើទេម្ចាស់ទុកចោលបាទម្ចាស់ទុកចោលដោយសារមានតែកង់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនឃើញហើយមានចំណាប់អារម្មណ៍អីបងប្អូនអាចតាក់ទងបានបាទហ្នឹងហើយបងប្អូនអាចមើលបានបាទសូម្បីតែផាលវិញក៏ដឹងថា Tractor នេះគឺទុកចោលដែរបាទហ្នឹងហើយបងប្អូនអាចមើលបានបាទហ្នឹងហើយហើយ Tractor នៅសភាពប៉ុណ្ណឹងបងប្អូនបាទ Tractor នៅសភាពប៉ុណ្ណឹង 6.6T5 បងប្អូនបាទស្អាតមែនទែនបាទសម្រាប់បងប្អូនយកទៅឈូសដីព្រៃជួរដីចកាអីក៏ត្រូវបងប្អូនបាទហ្នឹងហើយបុកគោលពួកអីក៏ត្រូវ 6.6T5 បាទ Ford គឺខ្លាំងបងប្អូនបាទហ្នឹងហើយខ្លាំងហើយតម្លៃវិញក៏សមរម្យដែរបងប្អូនបាទតម្លៃគឺសមរម្យមែនទែនហើយអវ៉ាន់វិញក៏មានផាល7ប៉ែលឈូសនិងផាល3មួយទៀតបងប្អូនបាទតម្លៃនៅខាងក្រោមបាទតម្លៃនៅខាងក្រោមតម្លៃចុះបានតិចតួចបងប្អូនបាទហើយទីតាំងវិញនៅខាងបាត់ដំបងបាទបាត់ដំបងនៅខាងស្រុកភ្នំព្រឹកបងប្អូនបាទខាងស្រុកភ្នំព្រឹកបើសិនជាពុកម៉ែបងប្អូនឃើញហើយមានចំណាប់អារម្មណ៍អាចតាក់ទងបានបាទតាមលេខទូរស័ព្ទរបស់ខ្ញុំបាទនៅខាងក្រោមបាទហ្នឹងហើយអូខេវីដេអូនេះក៏មានតែប៉ុណ្្នឹងឯងបាទបើសិនពុកម៉ែបងប្អូនចាប់អារម្មណ៍អីអាចតាក់ទងបានបាទតាមលេខទូរស័ព្ទនៅខាងក្រោមហ្នឹងហើយអូខេកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូលក់ Tractor បាទនិងគ្រឿងចក្រមួយទឹកស្អាតបាទអរគុណច្រើន